អូខេសួស្តីបងប្អូនអ្នកគ្នាថ្ងៃនេះខ្ញុំពន្យល់តកតងជាមួយនឹង Subscribe និង Unsubscribe ខ្ញុំបានមើលវីដេអូបងអប៉ាផុសត្រឹមមិញហ្នឹងខ្ញុំចូលទៅមើលខ្ញុំក៏ជួប Fan ចាស់ចាស់របស់គាត់ក៏ដូចជា Fan ថ្មីខ្ញុំបាន Subscribe ជាមួយគាត់ Fan ថ្មីខ្ញុំ Subscribe Fan ចាស់ខ្ញុំ Subscribeក៏ប៉ុន្តែហេតុអីក៏ខ្ញុំ Subscribe ពួកគាត់ហើយបែរជាលោតអាន Subscribe ទៅវិញឧទាហរណ៍ដូចជានេះបង Mr. Rong Top Music គាត់ខ្ញុំបាន Subscribe ហើយតែបែរជាមិនឃើញ Subscribe ទេឥឡូវគាត់293អញ្ចឹងខ្ញុំចូលទៅវីដេអូរបស់គាត់វីដេអូបើគាត់ខ្ញុំមើលហើយខ្ញុំខមមិនហើយតែបែរទៅជាមិនឃើញខ្ញុំ Subscribe ទៅវិញបែរជាអាន Subscribe ទៅវិញកន្លែងនេះយើងមិនដឹងថាគាត់បានមើលវីដេអូយើងដែរវិញតបវិញឬក៏អត់ទៅព្រោះខ្ញុំបានមើលវីដេអូរបស់គាត់និង Subscribe ដែរឥឡូវយើង Subscribe គាត់សោះទៀត294នេះនៅ293ចូលទៅមើលវីដេអូរបស់គាត់នៅ293នៅឡើយយើង subscribe សាទៀតហើយយើងចុចវីដេអូគាត់សាទៀតអូខេយើងបិទសេឡេនសិនអញ្ចឹងកន្លែងនេះយើងក៏បានឃើញថាខ្ញុំធ្លាប់ comment ទៅគាត់វាល្អល្អទេគាត់ថាដូចអត់ឃើញ comment របស់ខ្ញុំអញ្ចឹងខ្ញុំចង់បញ្ជាក់បងប្អូនកន្លែងនេះថាបាយទៅជាអាន subscribe វិញអញ្ចឹងយើងមើលទៀតនៅកន្លែងនេះមានអ្នក subscribe ជាច្រើនដែលយើងត្រូវ subscribe ក៏ប៉ុន្តែខ្ញុំមួយទៅហោម្នាក់ទៀតនេះបងមួយ PVT gamer នេះបងមួយហ្នឹងក៏ខ្ញុំ subscribe គាត់ហើយដែរខ្ញុំក៏ចូលមើលវីដេអូរបស់គាត់ហើយដែរបែរទៅជាអាន subscribe ទៅវិញខ្ញុំចូលទៅវីដេអូរបស់គាត់គាត់ទើបតែមានអ្នក subscribe 139នេះមិញខ្ញុំមើលខាងក្រៅមិញវាអាននេះអាន subscribe ខ្ញុំឥឡូវខ្ញុំ subscribe ទៅអញ្ចឹងយើងមើលកន្លែងនេះវិញគឺគាត់ subscribe ធម្មតាហើយវីដេអូរបស់គាត់ខ្ញុំមើលហើយ10វិនាទី38មើល full ហ្មងមើលពេញអញ្ចឹងហេតុអីក៏យើងមិនឃើញ subscribe របស់យើងខ្ញុំក៏បានឆាតទៅគាត់ក៏ដូចជា comment ទៅគាត់ហើយកន្លែងហ្នឹងគឺយើងគួរគាត់សម្គាល់ដែរថាយើងត្រូវតែ subscribe គេយើងមើលវីដេអូគេឲ្យចប់តែគេវិញគេមិនបាន subscribe យើងឬក៏គេ subscribe យើងហើយដែរតែគេក៏មិនបានមើលវីដេអូរបស់យើងដែរពីព្រោះមួយថ្ងៃមួយថ្ងៃយើងផ្លាស់បដូរ comment គ្នាទៅវិញមក subscribe គេវិញមកមិនសូវបានយកចិត្តទុកដាក់ក្នុងការមើលវីដេអូដល់ពេញលេញទេអញ្ចឹងវាធ្វើឲ្យយើងអាន subscribe ដូចបងមួយនេះអញ្ចឹងគាត់ subscribe ខ្ញុំយូរហើយហើយក៏គាត់បាន comment មួយខ្ញុំជជែកលេងគ្នាយូរហើយដែរប៉ុន្តែស្បែកទៅជា unsubscribe ទៅវិញអញ្ចឹងណាអញ្ចឹងយើងទៅមើលទៅអស់គ្នាបងមួយហេងមេសាអញ្ចឹងយើង subscribe គាត់ទៅគាត់បានជាង 20.2 ហើយនេះអញ្ចឹងយើង subscribe គាត់មិញហើយយើងក៏បានមើលវីដេអូរបស់គាត់ហើយដែរអញ្ចឹងកន្លែងនេះយើងមើលវីដេអូគាត់ដល់តែពេញលេងតែម្ដងប៉ុន្តែបាយទៅជា unsubscribe ហើយយើងមើលថា
អញ្ចឹងបងប្អូនក្លែកមើល comment ខ្ញុំបាន comment ហើយយូរដែរនេះខ្ញុំ comment យូរដែរក៏ប៉ុន្តែវាទៅជាអាន subscribe ទៅវិញបងប្អូនកន្លែងនេះយើងគួរតែពេលដែលយើង subscribe ហើយគួរតែជួយមើលវីដេអូគ្នាទៅវិញទៅមកឲ្យបានញឹកញាប់ដើម្បីកុំឲ្យលួចអាន subscribe ទៀតអញ្ចឹងភាគច្រើនខ្ញុំតែងតែមើលកន្លែង reason ហេតុអីក៏លួចអាន subscribe មកវិញនេះសិតតែខ្ញុំ subscribe ទាំងអស់ខ្ញុំជួយគាំទ្រទាំងអស់ខ្ញុំមើលវីដេអូមកចប់ទាំងអស់ប៉ុន្តែដូចជាឃើញលួចអាន subscribe មកវិញឥឡូវយើងឆែកបងមួយនេះម្សាទៀតមើលកន្លែងវីដេអូរបស់គាត់កន្លែងនេះគាត់ជា fan ថ្មីទេអញ្ចឹងយើងមើលវីដេអូគាត់មកពេញលេងទៅហើយ comment ឲ្យគាត់មួយ like វីដេអូគាត់មួយទៅជាដូច្នេះខ្ញុំចង់បង្ហាញប្រាប់បងប្អូនកន្លែងនេះថាភាគច្រើននៃអាន subscribe គឺតលតែទៅហើយនឹងមកយើង subscribe គេគេ subscribe យើងយើងមើលវីដេអូគេមកចប់គេមើលវីដេអូយើងមកចប់វិញហើយនៅពេលដែលយើងបោះវីដេអូទៅគេមើលរបស់យើងគេបោះវីដេអូមកយើងមើលរបស់គេកន្លែងនេះយើង subscribe យើងដាក់សញ្ញាកណ្ដឹងមួយទៅបងប្អូនមិនតែដាក់សញ្ញាកណ្ដឹងរហូតតែនេះខ្ញុំចង់បង្ហាញពីមូលហេតុនៃ unsubscribe យើងបានចូលមើលវីដេអូរបស់គាត់ពេញលេញយើងមើលបានចុច like បានចុច comment ហើយ subscribe ប៉ុន្តែបែរទៅជា unsubscribe ទៅវិញបងប្អូនកន្លែងនេះបងប្អូនគួរពិចារណាថាយើងជួយគ្នាទៅវិញទៅមកកន្លែងហ្នឹងដោយបងអប៉ាគាត់និយាយតាំងពីដើមមកថាជួយគ្នាទៅវិញទៅមកបើថយsubscribe មកពីយើងមិនបានចូលទៅមើល channel របស់គេគេផុសវីដេអូយើងអត់បានជួយមើលគេអញ្ចឹងណាតែខ្ញុំនឹងជួយមើលបងប្អូនទាំងអស់គ្នាកន្លែងនេះខ្ញុំលើកទឹកចិត្តបងប្អូនថាជួយគ្នាទៅវិញទៅមកបងអូប៉ាគាត់បានជួយគេច្រើនណាស់ជួយប្រម៉ូតជួយលើកទឹកចិត្តនឹងជួយអ្វីផ្សេងៗទៀតបើសិនជាយើងត្រូវការគាត់ជួយដល់ channel របស់យើងដូច្នេះខ្ញុំមានតែប៉ុណ្្នឹងទេបងប្អូនមានតែសบายចិត្តពួកខ្ញុំនឹងជួយលើកទឹកចិត្តអ្នកទាំងអស់គ្នាកុំឲ្យបាក់ទឹកចិត្តអីដូចជាខ្ញុំអីខ្ញុំប្រឹងធ្វើវីដេអូធ្វើអីខ្ញុំបែរទៅជាមិនសូវជាបាន subscribe ច្រើនប៉ុន្តែខ្ញុំនឹងតស៊ូទាំងអស់គ្នាមូលហេតុចម្បងបាក់ទឹកចិត្តដូចគ្នាបាក់ទឹកចិត្តទៅលើអីទៅលើយើងមិនសូវជាពូកែខាងផលិតវីដេអូទេអញ្ចឹងទោះតែយើងរកគំនិតច្នៃប្រឌិតទាំងអស់គ្នាអញ្ចឹងបងប្អូនអញ្ចឹងថ្ងៃនេះខ្ញុំមានគំនិតតែប៉ុណ្្នឹងទេបងប្អូនអញ្ចឹងជួយ subscribe គ្នាទៅវិញទៅមកជួយមើលគ្នាទៅវិញទៅមកជួយ like គ្នាទៅវិញទៅមកជួយ comment គ្នាទៅវិញទៅមកពាក្យល្អៗតែមួយបានហើយបងប្អូនព្រោះ comment ច្រើនពេកធ្វើឲ្យ spam វីដេអូរបស់យើងមិនអាចមានអ្នកមើលច្រើនទេនៅកៀងវីដេអូរបស់យើងនៅកន្លែងហ្នឹងឯងអញ្ចឹងខ្ញុំបានចំណិតនេះបងពីបងអប៉ាមកដែរដូចគ្នាអញ្ចឹងវីដេអូយើងកៀងដោយសារតែគេមានគេ comment ច្រើនគ្នាទៅវិញទៅមកទៅធ្វើឲ្យកៀងអញ្ចឹងបងប្អូន comment តែមួយបានហើយដោយបងអប៉ាគាត់មាន
គំនិតឬក៏ដូចជាយោបល់ឲ្យយើងយល់អញ្ចឹងណាតែមួយមួយបានទេបងប្អូនដើម្បីយើងបាន review ឬក៏ដូចជា rank វីដេអូរបស់យើងដើម្បីឲ្យគេ search ទៅមើលឃើញលឿនជាងគេគេហៅថាវីដេអូ top វីដេអូដែលនៅលើគេអញ្ចឹងបើសិនយើងមានអ្នកមើលច្រើនគឺវីដេអូរបស់យើងលោតទៅចំណាត់ថ្នាក់លេខ5លេខ4លេខ3លេខ2លេខ1គាត់គេវាយចំណងជើងមកគឺឃើញយើងមុនគេគេហៅ top 1 top 2អញ្ចឹងបងប្អូនអញ្ចឹង complete បើសិនជាបានជួយ subscribe ហើយដាក់សញ្ញាកណ្ដឹងហើយចូលមើលវីដេអូមកចប់ហើយ comment តាមមកពាក្យបានណាបងប្អូនអញ្ចឹងថ្ងៃនេះខ្ញុំមានតែប៉ុណ្ណឹងអរគុណច្រើនបងប្អូន Take a body's high